ប ਾਕ េជនដែលយកពាកមកប្រឡងទិហេនបាទអ្នកមានស្នាមសាក់តូចក្តីធំក្តីក្រុមការងារនឹងមិនផ្ដាល់ពាកឲ្យនោះទេបងប្អូនជាទីគោរពរាប់អានសម្រាប់បងប្អូនដែលចង់ប្រឡងចូលធ្វើជាទិហេនមន្ត្រីកងកម្លាំងគឺមិនត្រូវមានសាក់នោះទេពាក្យប៉ុនជាមួយនឹងករណីមានសាក់នឹងមិនទទួលឡើយទោះបីតូចក្តីធំក្តីនៅពេលបច្ចុប្បន្ននេះវិព្រោះថាករណីនេះគឺជាគោលការណ៍របស់ក្រសួង យ៉ាងណាក៏ដោយមួយរយៈចុងក្រោយនេះសូមជម្រាបផងដែរថាការជ្រើសរើសមន្ត្រីទាហាននឹងត្រូវបានជ្រើសរើសបន្ថែមទៀតរហូតដល់ខ្ទង់ពាន់នាក់ប៉ុន្តែនៅក្នុងនោះផងដែរក៏មានការកំណត់មួយចំនួនដែលត្រូវបានបងប្អូនគួយៗទាំងអស់ គឺត្រូវតែរៀបចំខ្លួននឹងអិរិយាបថមុននឹងចូលគឺត្រូវលុបស្នាមសា h ដែលខ្លួនឯងស្រឡាញ់សិនទោះបីជាសាក់ជាអអ្វីក៏ដោយយ៉ាងនេះក៏ដោយរហូតមកទុននឹងពេលបច្ចុប្បន្ននេះបើយើងទៅតាមការបញ្ជារបស់ក្រសួងដែលបានបញ្ជាចំពោះអ្នកដែលមានស្នាមសា h គឺมันផ្ដាល់ពាក្យឲ្យនោះទេដូច្នេះហើយនេះបើយើងទៅតាមការបញ្ជា រហូតមកទល់នឹងពេលបច្ចុប្បន្នយងាកបំម័យយុវជនយើងមួយចំនួនធំគាត់ស្រឡាញ់ស្នាមសានិងជាពិសេសខ្លះសានៅលើដីនៅលើជើងនឹងកន្លែងផ្សេងៗដើម្បីជាករណីថាពួកគេពិតជាស្រឡាញ់ កន្លែងនេះនិងកន្លែងនោះតាមបីជាការគាំទ្រចំពោះស័ក្កិនោះផងដែរយ៉ាងណាក៏ដោយរហូតមកទុននឹងពេលបច្ចុប្បន្ននេះមានការដាក់ពាក្យដើម្បីប្រឡងចូលធ្វើជាមន្ត្រីទាហានច្រើនណាស់ហើយក៏មានអ្នកដែលមានស្នាមស័ក្កិច្រើនដែរដូចចំណុចកម្ពុជាប្រចាំរបស់យើងរឿងចាំយូសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀត នៅក្នុងពេលថ្មីថ្មីនៅលើបណ្ដាញសង្គមកំពុងតែផ្ទុះនឹងការវែកញែកប្រង្រ្គ្ររាបជាមួយនឹងជុំវិញករណីដែលជ្រើរើចូលធ្វើជាមន្ត្រីតាហ៊ានគឺបក្ខជនដែលមានស្នាមសាក់ ហើយនៅលើដងខ្លួនគឺมันអនុញ្ញាតឲ្យដាក់ពីប្រឡងបានទេករណីការប្រកាសវែងញេញជួម្នឹងហេតផតផ្សេងៗរបស់មហាជននៅពេលនេះគឺបានផ្ទុះឡើងវិញខណៈដែលនៅលើបណ្ដាញសង្គម Facebook មានការចែករំលែកតតៗគ្នាដែលមានការដកស្រង់ចេញពីប្រភពកញ្ញានៃ Facebook មួយដែលមានឈ្មោះថា A Miri Cambodia Call Phomou នឹងក្រសួងកាពិជាតិនឹងបានឲ្យដឹងយ៉ាងដូចនេះថាបពេជជនដែលចង់យកពាកមកប្រឡងទិហេនបើសិនជាអ្នកមានស្នាមផ្សាតូចក្តីតំក្តីគឺក្រុមកាងារនឹងមិនផ្ដល់ពាកឲ្យនោះទេនេះគឺជាគោលការណ៍របស់ក្រសួងកាពិជាតិដែលតម្រូវយ៉ាងនេះក៏នយនៅលើបណ្ដាញសង្គម Facebook ក៏មានមតិច្រើនបានបង្ហាញការមិនគនត្រូចំពោះការដាក់លក្ខខណ្ឌហាមមិនអោយមានអ្នក មានស័ក្តិនៅលើដងខ្លួនប្រឡងចូលធ្វើជាទាហានព្រោះពួកគេយល់ឃើញថានេះគឺជាតម្រងនៃការរើអើងមួយរបស់អ្នកមានស្នាមសាក់ការលើកឡើងនេះរហូតមកទុននឹងពេលបច្ចុប្បន្ននៅតែជារឿងមួយគួរឲ្យចាប់អារម្មណ៍ដោយចំណុចព័រមីននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹងឡា